สตรีทไม้มันเนี้ยบานตัวตัวรางวัลประจำชนะ Working Woman Award ได้เมียนในทารางวัลสำหรับสตรีทเฟอร์กาชนะได้เฟอร์กาบอมราสังคมดอสกรรมลูกปิ้นซีสวรรค์สมจูนปอดเมียนในปีวัดพุทธิการามติกรองซิลเวอร์สปริงรอดแมริแลนด์จูนโดยต่อเติม Thank you Robin Thank you for your work And now to present our sixth award isក្នុងរយៈពេលជាង30ឆ្នាំបម្រើការនៅក្នុងសង្កាត់ Montgomery នៅរដ្ឋ Maryland នេះមិនមែនជារង្វាន់ដំបូងសម្រាប់ស្ត្រីខ្មែរគឺអ្នកស្រីវូសំណាងដែលជាប្រធានសមាគមមនុស្សចាស់នេះទេតែអ្នកស្រីនិយាយថានេះជាកិត្តិយសធំបំផុតសម្រាប់អ្នកស្រីដែលបានរួចជីវិតពីសម័យខ្មែរក្រហមមករស់នៅលើទឹកដីនេះ And I take this opportunity to thank America to give me ខ្ញុំសូមអរគុណសហរដ្ឋអាមេរិកដែលឲ្យខ្ញុំមានជីវិតថ្មីហេតុនេះហើយបានជាខ្ញុំបន្តបម្រើការងារស្ម័គ្រចិត្តជារៀងរហូតអ្នកស្រីវូសំណាងបានមានប្រសាសន៍ថាធ្វើបានរង្វាន់នេះផ្ដល់ក្នុងនាមអ្នកស្រីមែនតែវាមិនមែនជាកិត្តិយសសម្រាប់តែអ្នកស្រីម្នាក់ឯងទេគឺជាកិត្តិយសសង្គមខ្មែរទាំងមូលហើយខ្ញុំសូមជូនអរគុណនេះទៅដល់បងប្អូនខ្មែរទាំងអស់ដែលខិតខំតស៊ូចូលមកសហរដ្ឋអាមេរិកហើយខំធ្វើការដើម្បីជាកិត្តិយសព្រោះយើងមិនចង់រស់ដោយសារអ្នកណាទេគឺយើងរស់ដោយសារកម្លាំងកាយកម្លាំងចិត្តយើងហើយអប់រំគ្រួសារយើងហើយរៀនសូត្រឲ្យបានមានតម្រេះវិជ្ជាដោយរាល់ឆ្នាំដែររង្វាន់ប្រចាំឆ្នាំលើកទី19នេះឧបត្ថម្ភដោយបណ្ដាញទូរទស្សន៍ ABC Channel 7 WJLA និងក្រុមហ៊ុនលក់ឡាន Toyota នៅតំបន់រដ្ឋាភិបាល Washington ប្រិយមិត្ត VA ជាទីមេត្រីខ្ញុំជឿថាលោកអ្នកពិតជាចង់ដឹងថាតើការងារស្ម័គ្រចិត្តរបស់អ្នកស្រីវូសំណាងមានអ្វីខ្លះដែលនាំឲ្យអ្នកស្រីបានទទួលរង្វាន់នេះដូច្នេះសូមអញ្ជើញទៅជាមួយខ្ញុំតាមដានថាតើអ្នកស្រីបានជួយអ្វីខ្លះដល់សហគមន៍អ្នកស្រីវូសំណាងបានជួយជន់ភៀសខ្លួនថ្មីមកពីតំបន់អាស៊ីអាគ្នេយ៍អាហ្វ្រិកនិងអឺរ៉ុបដែលមករស់នៅសង្កាត់ Montgomery រដ្ឋ Maryland អ្នកស្រីផ្ដល់ការអប់រំសុខភាពនិងជួយពួកគេក្នុងការស្វែងរកសេវាសុខភាពទាក់ទងនឹងជំងឺរបេងជំងឺថ្លើមជំងឺអេដស៍ជំងឺកាមរោគនិងផែនការសុខភាពគ្រួសារដល់កម្មនេះទៅគេចាក់ដៃតើដល់អត់បានទេកម្មវិធីចាក់ថ្នាំផ្ដាសាយដោយមិនគិតថ្លៃនេះគឺជាកំណត់ព្រួយដើមរបស់អ្នកស្រីដែលបានធ្វើ4ឆ្នាំកន្លងមកហើយដោយចាប់ដើមពេលមានការរៀបដាជំងឺផ្ដាសាយជ្រូក You're going to feel a little pink okay very good អ្នកស្រីវូសំណាងបាននិយាយថាខ្មែរយើងភាកច្រើនមិនយល់ពីโรคនឹងនាំគ្នាផ្អើលឆោឡោណារួចទៅសុបាយខ្ញុំគេឲ្យខ្ញុំមកពយល់ដល់ពយល់ទៅខ្ញុំថាអញ្ចឹងឲ្យខ្ញុំមកពយល់ទៅដល់ខ្ញុំសុំវ៉ាក់ស៊ីនមកចាក់ទៅហើយដល់អញ្ចឹងដុកទ័រសុបាយខ្ញុំនឹងគេសញ្ញាអីឲ្យទាំងអស់មកណាអ្នកស្រីបានបន្តថាចាប់តាំងពីពេលនោះមកអ្នកស្រីក៏សូមបានឆ្នាំមកចាក់ជូនប្រជាជនជារៀងរាល់ឆ្នាំហើយឃើញមានលទ្ធផលល្អប្រសើរណាស់ជាក់ស្ដែងនៅឆ្នាំនេះឆ្នាំផ្ដាសាយចំនួន150មជុលបានចាក់ទាំងអស់ដូចរាល់ឆ្នាំដែរអ្នកស្រីវូសំណាងពន្យល់ថាអ្នកស្រីយកឆ្នាំមកចាក់នៅពេលហែបុណ្យកឋិននៅវត្តពុទ្ធការាមនេះព្រោះវាមានលក្ខណៈងាយស្រួលដែលមានការសម្របសម្រួលដោយលោកបណ្ឌិតទុនសវណ្ណប្រធានក្រុមអភិបាលគណៈកម្មការវត្តពុទ្ធការាមប្រដៃប្រគុណឈុនមានដែលគង់នៅវត្តពុទ្ធការាមមានសង្ឃដីកាថាហើយជាពិសេសគឺជួយដល់ចាស់ចាស់ខ្មែរយើងនៅតំបន់វ៉ាន់ដុននីស៊ីហ្នឹងគឺតែគាត់ធ្លាប់មកអញ្ជើញមកវត្តមករាមគឺថាបានជួយដល់គាត់ក្នុងការចាត់តាំងគ្រូសូត្រដែលមិនបាយអស់លុយលោកលឹមសុផុននិងភរិយាបានឆ្លៀតឱកាសមកចាក់ថ្នាំផងនិងចូលរួមពិធីបុណ្យកឋិនផងលោកបាននិយាយថាចឹងហើយពេលនេះគេថាពេលល្អណាស់ដែលថាខ្មែរយើងទាំងអស់គ្នាបានមកជួបជុំគ្នានៅពេលបុណ្យនឹងចឹងហើយបើថាវា convenient ល្អណាស់ដែលថាបានមកចាក់បុណ្យមកចាក់ថ្នាំថ្ងៃបុណ្យនឹងបាទ I would like to thank you អ្នកស្រី Susan Hetzmuller គឺជានាយកកម្មវិធីនៃក្រសួងសុខាភិបាលនិងសហគមន៍គាំពារសុខភាពអ្នកចំណូលថ្មីអ្នកស្រីឲ្យដឹងថាឆ្នាំនេះឧបត្ថម្ភដោយមន្ទីរសុខាភិបាលសង្កាត់ Montgomery និងមន្ទីរសុខាភិបាល Aventis Healthcare
hai group pet mok pi sakol vichalai Maryland. I know that Sam does many wonderful things for this community.អ្នកស្រីវូសំណាងធ្វើកិច្ចការល្អល្អច្រើនណាស់សម្រាប់សហគមន៍នេះគាត់ធ្វើការងារស្ម័គ្រចិត្តជាច្រើនមិនចេះនឿយណាយជាពិសេសសម្រាប់កម្មវិធីចាក់ថ្នាំផ្ដាសាយរបស់ clinic នេះដូច្នេះខ្ញុំអរគុណគាត់ណាស់សម្រាប់គ្រប់យ៉ាងដែលគាត់ធ្វើក្នុងការចាក់ថ្នាំផ្ដាសាយនេះចាស់ចាស់ក្មេងក្មេងតូចតូចនិងអ្នកមានប្រព័ន្ធគាំពារសុខភាពខ្សោយមានអត្ថភាពចាក់បានមុនគេរាជការពីវត្តពុទ្ធការាមទីក្រុង Civil Spring រដ្ឋ Maryland ខ្ញុំពិនស៊ីសវណ្ណ VOA